សហគមន៍បន្លែចម្រុះធម្មជាតិក្រុងច្បារមនប្រមូលទិញបន្លែពីកសិករហើយនាំចេញទៅតាមទីផ្សារសហគមន៍បន្លែចម្រុះធម្មជាតិក្រុងច្បារមនបានប្រមូលទិញបន្លែពីកសិករជាអ្នកដាំមិនប្រើប្រាស់គីមីមិនប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋនិងអ្នកទទួលទានហើយអាចនាំបន្លែច្រើនប្រភេទក្នុងមួយមួយទៅកាន់ទីផ្សារតាមខេត្តនិងរាជធានីភ្នំពេញផងដែរអ្នកស្រីយូលុនតំណាងសហគមន៍បន្លែចម្រុះធម្មជាតិក្រុងច្បារមនបានឲ្យដឹងថាសហគមន៍បន្លែចម្រុះធម្មជាតិក្រុងច្បារមនមានទីតាំងក្នុងមន្ទីរកសិកម្មស្ថិតនៅក្នុងភូមិចំការដូងសង្កាត់ច្បារមនក្រុងច្បារមនខេត្តកំពង់ស្ពឺសហគមន៍របស់អ្នកស្រីគិតគូរឿងកសិករជាអ្នកផលិតជាចម្បងដោយសារតែសពថ្ងៃនេះបន្លែរបស់កសិករអត់សូវមានទីផ្សារទេភាគច្រើនគឺទីផ្សារសេរីគោលបំណងដែលអ្នកស្រីបង្កើតសហគមន៍នេះឡើងគឺដើម្បីជួយបងប្អូនប្រជាពលរដ្ឋទទួលបានប្រាក់ចំណូលបានខ្ពស់គឺអ្នកស្រីមានគោលបំណងមួយផ្ដោតទៅលើផលិតផលដែលពួកគាត់ផលិតបានអ្នកស្រីយូលុនបានបន្តថាសពថ្ងៃនេះសហគមន៍បន្លែចម្រុះធម្មជាតិក្រុងច្បារមនបានជួយយ៉ាងច្រើនទៅដល់កសិករខាងផ្នែកទីផ្សារដោយសារតែសហគមន៍បានចុះកុងត្រាតម្លៃថេរជាមួយកសិករមិនចុះមិនឡើងព្រមទាំងជាមួយអតិថិជនឬជាម្ចាស់ហាងដែលជាអ្នកទទួលទិញបន្លែបន្តទៅកាន់ទីផ្សារជាច្រើនទៀតចំពោះគ្រាប់ពូជបន្លែគឺខាងសហគមន៍ជាអ្នកទិញនិងផ្គត់ផ្គង់ឲ្យកសិករហើយទាល់តែកសិករដាំបានផលទៅខាងសហគមន៍គិតគូរត្រឡប់មកវិញដោយឡែកការដាំដុះបន្លែស្ទៀតសោតគឺអ្នកស្រីយូលុនចុះទៅបង្ហាញបច្ចេកទេសនិងពិនិត្យជារៀងរាល់សប្តាហ៍ដើម្បីជាការលើកទឹកចិត្តដល់កសិករនិងប្រាប់ពីបច្ចេកទេសក្នុងការដាំថែទាំបន្លែប្រើប្រាស់តែជីធម្មជាតិនិងថ្នាំបាញ់គ្មានជាតិគីមីគឺផលិតឡើងដោយសហគមន៍ផ្ទាល់ដែលនៅតាមទីផ្សារគេកំងទិញតែបន្លែច្រើនប្រភេទគ្មានគីមីនេះឯងអ្នកស្រីយូលុនបានបន្តទៀតថាបន្លែដែលតម្រូវការទីផ្សារសប្តាហ៍នេះសហគមន៍របស់អ្នកស្រីមានទីផ្សារក្នុងខេត្តកំពង់ស្ពឺខ្លះជាពិសេសគឺនាំចេញទៅទីផ្សាររាជធានីភ្នំពេញតែម្ដងគឺជាបន្លែធម្មជាតិល្អៗមិនធំពេកដោតសំខាន់លើតម្លៃទីផ្សារតម្លៃមិនទៀងទាត់ការនាំចេញក៏មិនបានកំណត់ច្បាស់លាស់អញ្ចឹងហើយកសិករជាអ្នកផលិតក៏ធ្វើតាមនៅអ្វីដែលខាងសហគមន៍បានកំណត់ឲ្យដាំមិនច្រើនពេកនោះទេដាំល្មមសមរម្យតម្រូវការចាំបាច់របស់ទីផ្សារតែប៉ុណ្ណោះសម្រាប់ថ្ងៃនេះបន្លែមានជិត20មុខដែលត្រូវនាំចេញទៅកាន់ទីផ្សាររាជធានីភ្នំពេញសហគមន៍នៅខេត្តកំពង់ស្ពឺក៏មានច្រើនហើយនៅតាមបណ្ដាខេត្តនានាក៏មានច្រើនប្រមូលផលរាប់រយគីឡូរាប់តោនហើយមានបញ្ហាដោយសារតែតម្លៃដូច្នេះហើយសហគមន៍បន្លែចម្រុះធម្មជាតិក្រុងច្បារមនរបស់អ្នកស្រីបានធ្វើកុងត្រាជាមួយនឹងទីផ្សារហើយនឹងជាមួយកសិករដែលជាអ្នកផលិតដាំបន្លែការប្រមូលទិញគឺមានកម្រិតគឺរើសគុណភាពស្អាតបន្លែវាចកុងអីខាងសហគមន៍មិនទទួលទិញនោះទេគឺរើសយកតែបន្លែណាដែលល្អៗទៅតាមតម្រូវការរបស់ទីផ្សារកត្តានេះហើយដែលសហគមន៍របស់អ្នកស្រីធ្វើកុងត្រានោះចំណុចសំខាន់គឺធ្វើទៅតាមការកម្មង់របស់ទីផ្សារនៅក្នុងរាជធានីភ្នំពេញមានហាងជិត20ដែលទទួលទិញបន្លែពីសហគមន៍បន្លែចម្រុះធម្មជាតិក្រុងច្បារមនហាងខ្លះគេយកមួយមុខ3គីឡូកន្លះ5គីឡូខ្លះទៀត10គីឡូនិង20គីឡូលក្ខនឹងលក្ខគឺយើងរៀបទៅតាមការកម្មង់និងសហគមន៍ធ្វើយ៉ាងណាកុំឲ្យផលិតផលរបស់កសិករសល់កុំឲ្យខូចចឹងខាងសហគមន៍ត្រូវតែរៀបចំទៅតាមតម្រូវការរបស់ទីផ្សារគឺតម្លៃថេរអត់មានចុះហើយក៏អត់មានឡើងដែរជាចុងក្រោយអ្នកស្រីយូលុនតំណាងសហគមន៍បន្លែចម្រុះធម្មជាតិក្រុងច្បារមនក្រុងនឹងបង្កើតសាខានៅតាមបណ្ដាខេត្តនានាដែរប៉ុន្តែត្រូវការទីផ្សារនិងអ្នកផលិតផលធម្មជាតិនេះដែរអ្នកស្រីជឿជាក់ថាប្រសិនបើមានកសិករដែលជាអ្នកផលិតបានផលច្រើនហើយមិនប្រើប្រាស់ជីគីមីអ្នកគ្រប់គ្រងនឹងនៅតាមបណ្ដាទីផ្សារច្បាស់ជាមានអ្នកកំងទិញជាក់ជាមិនខានឡើយផលិតផលខ្មែរយើងបច្ចុប្បន្នមានការគ្រប់គ្រងច្រើនគឺដោយសារតែខាងសហគមន៍ប្រឹងទៅលើសុខភាពនិងពង្រីកផលិតផលឲ្យបានច្រើនកុំឲ្យនាំចូលមកច្រើនពេកផងដែរអូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Boost Strong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា